នៅព្រឹកថ្ងៃច័ន្ទ9កើតខែបឋមមាស៍ឆ្នាំថោះបញ្ញាស័កពុទ្ធសករាជ2567ត្រូវនឹងថ្ងៃទី21ខែមិថុនាឆ្នាំ2028នេះអាយ៉ដំនីឧត្តមស្នេយ៍សានលុចអគ្គនាយករងភពភានិងហេរញ្ញវត្ថុក្រសួងមហាផ្ទៃនិងជាប្រធានក្រុមការងារសិក្សាគម្រោងប្លង់អគារទីបញ្ជាការដ្ឋាននគរបាលជាតិបានអញ្ជើញជួបពិភាក្សាការងារជាមួយគណៈប្រតិភូក្រសួងសន្តិសុខសាធារណៈនៃសាធារណរដ្ឋប្រជាមានិតចិនដឹកនាំដោយអាយ៉ដំនីវហៃហ្វឹងអ
ស្នាក់ការងារនៅព្រះរាជាណាចក្រកម្ពុជាហើយក៏ជាការឆ្លើយតបទៅនឹងដំណើរការទស្សនកិច្ចរបស់សម្ដេចក្រឡាហោមសុខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងហត្ថលេខាកាលពីចុងខែមេសា ដែលបានស្នើឲ្យភិគីចិនជួយពន្លឿនការងារសាងសង់ទីបញ្ជាការដ្ឋាននគរបាលជាតិដែលបានអខានពីពេលកន្លងមកដោយវិបត្តិជំងឺកូវីដ-19អាចឲ្យដល់បន្តថាគោលបំណងនៃជំនួបនេះគឺដើម្បីពិនិត្យអំពីវឌ្ឍនភាពការងារបច្ចេកទេសនិងការកែសម្រួលនៅរចនាបថថ្មីដោយយកលំនាំតាមក្រសួងហត្ថលេខាថ្មីដែលកំពុងសាងសង់ជិតរួចនៅពេលឆាប់ៗខាងមុខនេះ ក្នុងជំនួបពិភាក្សានេះដែរភាគីចិនបានឯកភាពគ្នាជាមួយភាគីកម្ពុជានិងជួយពន្លឿនការសាងសង់ទីបញ្ជាការដ្ឋាននគរបាលជាតិថ្មីដែលជាជំនួយរបស់ភាគីមិត្តចិនដែលគ្រោងសាងសង់នៅចុងឆ្នាំ2023នេះ